រឿងវណ្ណៈស្នេហ៍មានលោកសេដ្ឋីម្នាក់ដែលគាត់មានកូនស្រីតែម្នាក់ប៉ុណ្ណោះដោយគាត់បានដឹងថាកូនស្រីគាត់បានតាក់ទងស្នេហាជាមួយនឹងកូនអ្នកភូមិម្នាក់នៅក្នុងភូមិគាត់បានបំបែកកូនរបស់គាត់ពុកបានប្រាប់រួចហើយថាឲ្យកូនឈប់តាក់ទងជាមួយនឹងកូនអ្នកក្រម្នាក់នោះវាគ្រាន់តែជាកូនអ្នកក្រតែប៉ុណ្ណោះមិនមានទ្រព្យសម្បត្តិអ្វីទេបើកូននៅតែតាក់ទងទៀតតិចថាពុកមិនបានប្រាប់ណាលោកបងតើអ្វីពិតប្រាកដទេដែលលោកពុកចង់ឲ្យកូនលោកពុកចង់ឲ្យកូនមានសុភមង្គលឬមួយក៏លោកពុកចង់ឲ្យកូនរស់នៅដូចជាមនុស្សស្លាប់កូនលោកមន្ត្រីគាត់ជាអ្នកមានមុខមានមាត់គេរងចាំតែថ្ងៃដែលកូនព្រមរៀបការតែប៉ុណ្ណោះចំណែកអ្នកក្រម្នាក់នោះតើវាមានស្អីទៅដែលកូននឹងត្រូវរៀបការជាមួយវាទោះបីជាគាត់ជាអ្នកក្រក៏ដោយចាស់ប៉ុន្តែកូនបាត់ស្រឡាញ់គ្នាជាមួយនឹងគាត់ទៅហើយដូច្នេះលោកបងកុំព្យាយាមបំបាច់កូនអីណាលោកបងចង់ឲ្យឡើងត្រឹងបែរជាមិនចង់ប៉ុន្តែបែរជាចង់ចោះទៅភក់ជ្រាំទៅវិញកូនឯងកុំធ្វើឲ្យពុកអស់ការអត់ទ្រាំអីណាប្រយ័ត្នតែពុកទ្រាំមិនបានទៅលោកបងកុំតន់អាចទៅអីណាលោកបងចំណែកធិរិនកំពុងតែពិបាកចិត្តដោយសារតែដឹងថាលោកសេដ្ឋីបានហាមឃាត់កូនស្រីមិនឲ្យតាក់ទងជាមួយគេកូនឯងកំពុងតែពិបាកចិត្តរឿងអីហ្នឹងកាត់ចិត្តទៅណាកូនយើងត្រឹមតែជាអ្នកក្រតែប៉ុណ្ណោះមិនមានទ្រព្យសម្បត្តិអ្វីដើម្បីឲ្យលោកសេដ្ឋីពេញចិត្តឡើយខ្ញុំបានព្យាយាមកាត់ចិត្តឲ្យម៉ែប៉ុន្តែខ្ញុំនៅតែមិនទាន់អាចធ្វើចិត្តបានទៀតនេះប្រហែលជាមកពីខ្ញុំស្រឡាញ់កូនលោកសេដ្ឋីខ្លាំងហើយមើលទៅវាជារឿងធម្មតាទេណាកូនលោកសេដ្ឋីគាត់ស្រឡាញ់កូនស្រីរបស់គាត់ដូច្នេះគាត់តែងតែចង់ឲ្យកូនស្រីគាត់ជួបតែមនុស្សដែលមានទ្រព្យសម្បត្តិបែបនេះហើយកុំហោះគ្រប់យ៉ាងមកពីយើងជាអ្នកក្រមែនទេម៉ែទើបបានជាលោកសេដ្ឋីគាត់ធ្វើទង្វើបែបនេះខ្ញុំពិតជាពិបាកចិត្តណាស់ម៉ែខ្ញុំមិនដឹងថាត្រូវធ្វើយ៉ាងម៉េចបន្តទេអ្វីដែលកូនត្រូវធ្វើនៅពេលនេះគឺត្រូវខិតខំប្រឹងប្រែងសិក្សានៅពេលណាមួយដែលកូននឹងបានជោគជ័យលើការសិក្សាហើយនោះដល់ពេលនោះប្រកាសជាមានកូនស្រីអ្នកភូមិដទៃទៀតគេមើលឃើញកូនជាមិនខាននោះទេបានម៉ែកូននឹងព្យាយាមសិក្សារៀនសូត្ររកស៊ីដើម្បីឲ្យគ្រួសារយើងក្លាយទៅជាអ្នកមានទ្រព្យសម្បត្តិណាម៉ែនៅថ្ងៃមួយម្ដាយរបស់ធិរិនក៏បានដើរមកដល់កន្លែងមួយហើយក៏បានជួបជាមួយលោកសេដ្ឋីផ្ដាំប្រាប់ទៅកូនប្រុសរបស់អ្នកផងកុំមកតាក់ទងកូនស្រីរបស់ខ្ញុំទៀតកូនស្រីរបស់ខ្ញុំមិនអាចនឹងមានប្តីជាអ្នកក្រដូចជាកូនអ្នកទេគោរពលោកសេដ្ឋីខ្ញុំបានហាមឃាត់កូនប្រុសខ្ញុំរួចហើយឲ្យដកចិត្តលើកូនស្រីរបស់លោកសេដ្ឋីដូច្នេះសូមលោកសេដ្ឋីកុំបារម្ភអីបើបានអញ្ចឹងមែនជាការប្រសើរហើយកូនស្រីរបស់ខ្ញុំត្រូវរៀបការជាមួយកូនលោកមន្ត្រីដូច្នេះមិនអាចមករៀបការជាមួយនឹងកូនអ្នកក្រីក្រដូចជាកូនអ្នកបានទេចាលោកសេដ្ឋីខ្ញុំដឹងហើយខ្ញុំនឹងប្រាប់កូនប្រុសរបស់ខ្ញុំឲ្យដកចិត្តបន្តិចម្ដងរាល់ថ្ងៃកូនប្រុសខ្ញុំប្រកាសជាអាចធ្វើបាននៅក្នុងបន្ទប់កូនស្រីលោកសេដ្ឋីអ្នកម៉ែជួយកូនផងទេកូនមិនចង់រៀបការជាមួយនឹងកូនលោកមន្ត្រីឡើយដោយសារតែកូនលោកមន្ត្រីមិនមែនជាមនុស្សប្រុសដែលកូនចង់រៀបការនោះទេឲ្យម៉ែធ្វើយ៉ាងម៉េចទៅកូនបើគ្រប់យ៉ាងលោកឪពុករបស់កូនគឺជាអ្នកកំណត់ដូច្នេះម៉ែមិនហ៊ានប្រឆាំងនឹងគាត់នោះទេណាកូនបើកូនរៀបការជាមួយនឹងកូនលោកមន្ត្រីប្រៀបដូចជាកូនកំពុងតែសម្លាប់បេះដូងរបស់ខ្លួនឯងក៏ព្រោះតែកូនមិនចង់បានកូនប្រុសលោកមន្ត្រីទេណាអ្នកម៉ែ
ចាំមើលម៉ែនឹងនិយាយជាមួយលោកពុករបស់កូនដើម្បីឲ្យគាត់នេះប្រែប្រួលគំនិតនៅពេលណាមួយម៉ែសង្ឃឹមថាគាត់នឹងយល់ព្រមណាកូនកូនពិតជាអរគុណអ្នកម៉ែនេះដែលអ្នកម៉ែបានយល់ពីទំហំទឹកចិត្តរបស់កូនបែបនេះកូនពិតជាអរគុណណាស់អ្នកម៉ែកូនសង្ឃឹមថាលោកពុកនឹងប្រែប្រួលគំនិតទៅចាស់ខ្ញុំគិតថាលោកបងគួរតែលើកលែងតែកូនមានចិត្តលើគ្នាទៅវិញទៅមកហេតុអ្វីបានជាលោកបងបំបែកបំបាក់កូនបែបនេះទៅវិញមិនឲ្យបំបែកបំបាក់បានយ៉ាងម៉េចបើគេនោះជាកូនអ្នកក្រតែប៉ុណ្ណោះដូច្នេះវាមិនស័ក្តិសមជាមួយនឹងកូនស្រីយើងទេលោកបងសម្លឹងឃើញតែទ្រព្យសម្បត្តិតែប៉ុណ្ណោះលោកបងមានដាច់គិតពីចិត្តរបស់កូនដែរទេកូនរបស់យើងគេធំធាត់រស់នៅទីនេះហើយគេឃើញក្មេងៗនៅទីនេះតាំងតែពីតូចគេអាចដឹងថាអ្នកណាជាមនុស្សល្អអ្នកណាជាមនុស្សអាក្រក់ដែលអាចផ្ញើជីវិតបានលោកបងមាននៅចាំទេកាលពីលោកបងក្រីក្រលោកបងស្រឡាញ់ខ្ញុំឪពុកម្ដាយខ្ញុំមកបែកមកបាក់លោកបងឈឺចាំចោះតាពេលនេះលោកបងមានចាំសកម្មភាពទាំងអស់នោះដែរទេកុំនិយាយច្រើនពេកអីរឿងវាបានហួសពេលអស់ទៅហើយកុំរំលឹកនាំទៅធ្វើឲ្យបងមិនសប្បាយចិត្តទេដោយសារតែខ្ញុំចង់រំលឹកឲ្យលោកបងដឹងក៏ព្រោះតែខ្ញុំនេះមិនចង់ឲ្យលោកបងនៅតែធ្វើទង្វើបែបនេះទេលោកបងគិតមើលទៅរយៈពេលបានត្រឹមតែប៉ុន្មានថ្ងៃកន្លងផុតទៅតែប៉ុណ្ណោះក៏ស្រាប់តែមុខជំនួញរបស់លោកសេដ្ឋីត្រូវបានខាតបង់លោកសេដ្ឋីក៏បានធ្លាក់ខ្លួនទៅជាអ្នកក្រមួយរំពេញហើយគាត់ក៏បានទៅផ្ទះរបស់លោកមន្ត្រីដើម្បីទៅពឹងពាក់លោកមន្ត្រីសួស្តីលោកសេដ្ឋីឮថាពេលនេះលោកសេដ្ឋីបានធ្លាក់ខ្លួនជាអ្នកក្រហើយមែនទេតើហេតុអីបានជាមានរឿងរ៉ាវបែបនេះកើតឡើងអញ្ចឹងបាទលោកមន្ត្រីគឺដោយសារតែសំពៅរបស់ខ្ញុំបានលិចនៅកណ្ដាលសមុទ្រដូច្នេះទើបបានជាធ្វើឲ្យខ្ញុំត្រូវខាតបង់អស់ទ្រព្យសម្បត្តិបែបនេះតែម្ដងទៅនិយាយថាម៉េចទ្រព្យសម្បត្តិរបស់លោកសេដ្ឋីត្រូវបានខាតបង់ដោយសារតែបែបហ្នឹងមែនទេអញ្ចឹងតើលោកសេដ្ឋីមករកខ្ញុំមានកិច្ចការអ្វីដែរទៅខ្ញុំមិនលាក់បាំងជាមួយនឹងលោកទេខ្ញុំមកនេះគឺដើម្បីពឹងពាក់សុំជំនួយបន្តិចបន្តួចសង្ឃឹមថាលោកមន្ត្រីនឹងផ្ដល់ឲ្យលោកនិយាយថាម៉េចលោកចង់ឲ្យខ្ញុំនេះផ្ដល់ទ្រព្យសម្បត្តិដើមទុនឲ្យលោករកស៊ីមែនទេលោកកំពុងតែនិយាយអ្វីដែលមិនអាចទៅរួចហើយហេតុអីទៅហេតុអីបានជាលោកមិនអាចជួយខ្ញុំបានក្រែងកូនរបស់ពួកយើងទាំងពីរនាក់ចិត្តរៀបការជាមួយគ្នាហើយមែនទេអ្នកណាថាខ្ញុំឲ្យកូនរបស់ខ្ញុំទៅរៀបការជាមួយនឹងកូនលោកខ្ញុំនឹងឲ្យកូនខ្ញុំផ្ដាច់ពាក្យមិនឲ្យរៀបការជាមួយនឹងកូនលោកនោះទេដោយសារតែពេលនេះលោកបានធ្លាក់ខ្លួនជាអ្នកក្រខ្ញុំមិនអាចឲ្យកូនប្រុសខ្ញុំរៀបការជាមួយនឹងកូនលោកបានទៀតទេចង្រៃយោនៅពេលដែលយើងមានទ្រព្យសម្បត្តិនៅពេលដែលយើងមានមុខមាត់លោកមន្ត្រីចង់បានកូនស្រីយើងប៉ុន្តែនៅពេលដែលយើងរលាយអស់ទ្រព្យសម្បត្តិបែរជាលោកនិយាយបែបនេះទៅវិញមែនហើយយើងនិយាយបែបនេះចាប់ពីថ្ងៃនេះទៅយើងនឹងកាត់ផ្ដាច់ទំនាក់ទំនងហើយកុំមកពាក់ព័ន្ធជាមួយនឹងគ្រួសាររបស់យើងទៀតអ្នកបម្រើឆាប់អូសគេចេញទៅក្រៅភ្លាមទៅលោកសេដ្ឋីក៏ត្រូវបានលោកមន្ត្រីបណ្ដេញចេញពីផ្ទះរបស់គាត់ទាំងភាពអាម៉ាស់ចំណែកធារិតនៅពេលនេះបែរជាមានជីវភាពធូរធារឡើងវិញដោយសារតែធារិតបានជួញដូរស្រូវអង្ករចំណេញបានប្រាក់រៀងរាល់ថ្ងៃលោកសេដ្ឋីតើលោកសេដ្ឋីនិងគ្រួសារកំពុងតែធ្វើដំណើរទៅណានឹងហេតុអីបានជាមានទឹកមុខមិនសប្បាយចិត្តបែបនេះនិយាយមិនលាក់បាំងទេបងរិនគ្រួសាររបស់ខ្ញុំពេលនេះបានធ្លាក់ខ្លួនទៅជាអ្នកក្រទៅហើយនៅពេលនេះលោកមន្ត្រីដែលបានរាប់អានជាមួយនឹងលោកពងបានឈប់រាប់អានជាមួយនឹងលោកពុកខ្ញុំហើយតែខ្ញុំអាចជួយបានទេខ្ញុំចង់ជួយលោកសេដ្ឋី
ទោះបីជាលោកសេដ្ឋីស្អប់ខ្ពើមខ្ញុំក៏ដោយ តាឯងចង់ជួយយើងយ៉ាងម៉េចនៅពេលនេះយើងមិនមានទ្រព្យសម្បត្តិអ្វីទៀតឡើយយើងរលីខាត់បង់អស់ទ្រព្យសម្បត្តិទៅហើយណា ខ្ញុំមានប្រាក់បន្តិចបន្តួចដើម្បីប្រគល់ឲ្យលោកសេដ្ឋីធ្វើដើមរកស៊ីខ្ញុំសង្ឃឹមថាលោកសេដ្ឋីនឹងអាចរកស៊ីមានបានឡើងវិញ ឯងនិយាយពិតមែនទេធីរិនហេតុអ្វីបានជាឯងចិត្តល្អបែបនេះយើងពិតជារីករាយណាស់នៅពេលដែលយើងបានឮឯងនិយាយបែបនេះខ្ញុំពិតជាអរគុណបងខ្លាំងណាស់ដែលបងមិនបានស្អប់នឹងខាងលោកពុករបស់ខ្ញុំដែលកាលពីមុនគាត់មើលងាយបងហើយពេលនេះបងបែរជាផ្ដោះប្រាក់ឲ្យតែគាត់រស់ស៊ីទៅវិញ មិនអីទេព្រោះតែបងនៅតែមានអូននៅក្នុងបេះដូងជានិច្ចបើមិនយល់ទាស់ទេអ្នកទាំងអស់គ្នាទៅស្នាក់នៅផ្ទះខ្ញុំសិនទៅហើយយកប្រាក់ដែលខ្ញុំមានទៅធ្វើដើមទុនរកស៊ីចុះខ្ញុំជឿជាក់ថាអ្វីនឹងបានប្រសើរឡើងវិញធារិតបានផ្ដល់ប្រាក់ឲ្យលោកសេដ្ឋីដើម្បីឲ្យលោកសេដ្ឋីមានដើមទុនរកស៊ីឡើងវិញហើយលោកសេដ្ឋីក៏បានរកស៊ីមានបានคล้ายទៅជាសេដ្ឋីដោយកាលពីមុនលោកសេដ្ឋីក៏បានលើកកូនស្រីឲ្យធ្វើជាប្រពន្ធរបស់ធារិន មានបុរសម្នាក់ដែលគាត់បានដើរចូលទៅដល់ក្នុងព្រៃមួយកន្លែងនៅពេលនោះគាត់ក៏បានជន់ចំឆ្អឹងរបស់ស្ដេចចចកដែលស្ដេចចចកបានស្លាប់អស់រយៈពេលរាប់ពាន់ឆ្នាំមកហើយគាត់ក៏ត្រូវបានស្ដេចចចកដាក់បណ្ដាសាឲ្យคล้ายទៅជាមនុស្សមានក្បាលចចកនៅពេលយប់តើហេតុអ្វីបានជាមានរឿងបែបនេះចំពោះខ្ញុំតើខ្ញុំត្រូវធ្វើយ៉ាងម៉េចបន្តទៀតទៅតើខ្ញុំត្រូវរស់នៅបែបនេះដល់ពេលណាទៀតស្ដេចចចកសូមអ្នកជួយដោះបណ្ដាសានេះចេញទៅខ្ញុំពិតជាមិនចង់រស់នៅបែបនេះទេនៅថ្ងៃមួយគាត់ក៏បានអង្គុយនៅខាងមុខផ្ទះរបស់គាត់ដោយគាត់មានការពិបាកចិត្តចំពោះបណ្ដាសាដែលគាត់ត្រូវបានទទួល នាងគិតថាមកបបួលសម្លាញ់ទៅមើលគេរំនៅចុងភូមិយប់នេះព្រោះតែយប់នេះគឺជាថ្ងៃដែលគេកំសាន្តភូមិដូច្នេះមានមនុស្សម្នាទៅលេងច្រើនណាស់ណាសម្លាញ់គ្នាអត់បានទៅជាមួយឯងទេណាសម្លាញ់ព្រោះតែមួយរយៈពេលនេះគ្នាដូចជាមិនស្រួលខ្លួនហើយថែមទាំងជិះក្បាលនិងវិលមុខមិនចេះចប់ចាប់បាត់ហើយណាសម្លាញ់គ្នាខំតែគិតថាមកបបួលសម្លាញ់ទៅបានជាគ្នាប៉ុន្តែពេលនេះសម្លាញ់បែរជាមិនស្រួលខ្លួនទៅវិញអញ្ចឹងតើគ្នានឹងទៅជាមួយអ្នកណាទៅរកអ្នកណាផ្សេងទៀតទៅជាមួយឯងព្រោះតែយើងមិនស្រួលខ្លួនពិតមែនដូច្នេះហើយទើបយើងមិនចង់ដើរលេងនៅពេលយប់ព្រោះតែយើងខ្លាចមានបញ្ហាអ្វីមួយកើតឡើងនៅពេលយប់តើឯងខ្លាចបញ្ហាអ្វីកើតឡើងទៅសម្លាញ់នៅក្នុងភូមិរបស់យើងហើយណាមួយមានក្រមុំច្រើនណាស់វើយនាងចង់ទៅមើលកូនក្រមុំគេមួយគ្រាន់ទុកនឹងប្រាប់ម៉ែពុកនៅខែក្រោយនាងពិតជាមិនអាចទៅជាមួយឯងបានមែនណាសម្លាញ់នាងសុំទោសចាំថ្ងៃក្រោយនៅពេលដែលគ្នាមិនឈឺនាងនឹងទៅជាមួយឯងយើងមិនបង្ខំឯងច្រើនទេណាសម្លាញ់ចាំយើងនឹងទៅរកអ្នកណាផ្សេងទៀតទៅជាមួយក៏បានអញ្ចឹងឯងសម្រាប់ចោះនេះតើខ្ញុំគួរតែនិយាយប្រាប់ឲ្យអ្នករកគ្នាបានដឹងដែរទេបើខ្ញុំមិននិយាយប្រាប់ឲ្យអ្នករកគ្នាបានដឹងខ្ញុំអាចនឹងកើតជាចចកនៅពេលយប់ដល់ពេលនោះខ្ញុំនឹងអាចសម្លាប់ពួកគាត់នៅពេលយប់ក៏បានមកដល់គាត់ក៏បានប្រែកាយទៅជាមនុស្សមានក្បាលចចកខ្ញុំកំពុងតែប្រែកាយទៅជាចចកហើយនៅពេលបន្តិចទៀតខ្ញុំអត់ដឹងថាមានរឿងអ្វីកើតឡើងចំពោះខ្ញុំទេឬមួយខ្ញុំនឹងត្រូវទៅសម្លាប់មនុស្សនេះតើជាអ្វីនឹងហេតុអ្វីបានជាឯងកើតជាចចកបែបនេះឯងឆាប់ចាក់ចេញពីក្នុងខ្លួនកូនជើងទៅម៉ែជួយខ្ញុំផងម៉ែខ្ញុំពិតជាមិនដឹងត្រូវធ្វើយ៉ាងម៉េចទេនៅពេលនេះខ្ញុំកំពុងតែកើតជាចចកហើយពុទ្ធោកូនម៉ែហើយអ្វីបានជាកូនខ្លាចជាចចកបែបនេះហើយអ្វីបានជាកូនខ្លាចជាបែបនេះតើកូនបានទៅធ្វើអ្វីទៅកូនហើយអ្វីបានជាកូនត្រូវទទួលរងរឿងរ៉ាវបែបនេះខ្ញុំបានដើរចូលទៅដល់ព្រៃជ្រៅមួយកាលពីថ្ងៃមុន
ហើយខ្ញុំក៏បានជន់ចំឆ្អឹងរបស់ស្ដេចចចកនៅពេលនោះស្ដេចចចកបានដាក់បណ្ដាសាឲ្យខ្ញុំខ្លាចជាមនុស្សចចកនៅពេលយប់តើកូននឹងត្រូវធ្វើយ៉ាងម៉េចបន្តទៀតទៅកូនបើសិនជាអ្នកភូមិបានដឹងថាកូនខ្លាចជាបែបនេះគេប្រកាសជាដេញកូនមិនឲ្យកូនរស់នៅក្នុងភូមិនេះទេកូនប្រកាសជាត្រូវទៅរស់នៅក្នុងព្រៃជាមិនខានតើកូនត្រូវធ្វើយ៉ាងម៉េចបន្តទៀតម៉ែជួយយកខ្សែមកចងខ្ញុំបន្តិចមកព្រោះតែបន្តិចទៀតខ្ញុំប្រហែលជាមិនអាចគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានទេដូច្នេះម៉ែយកខ្សែមកចងខ្ញុំនៅពេលនេះមកម៉ែនៅពេលនោះអ្នកម៉ែក៏បានយកខ្សែមកចងគាត់នៅជាប់នឹងកៅអីហើយអ្វីបានជាអ្នកធ្វើឲ្យខ្លួនឯងពិបាកបែបនេះនេះក៏ព្រោះតែអ្នកហ៊ានដើរទៅជន់ឆ្អឹងរបស់យើងទើបបានជាយើងដាក់បណ្ដាសាឲ្យអ្នកខ្លាចជាបែបនេះហើយនៅពេលនេះអ្នកបានសុខហើយតើមែនទេឆាប់ចេញពីក្នុងខ្លួនកូនយើងទៅហើយអ្វីបានជាអ្នកធ្វើបាបកូនយើងដល់ថ្នាក់នេះគេគ្រាន់តែដើរទៅជន់ឆ្អឹងអ្នកដោយអចេតនាតែប៉ុណ្ណោះប៉ុន្តែយើងនឹងធ្វើបាបគេអស់មួយជីវិតហើយយើងនឹងគ្មានថ្ងៃដកបណ្ដាសានេះចេញជាដាច់ខាតបណ្ដាសានេះនឹងនៅជាមួយគេរហូតដល់ថ្ងៃគេស្លាប់ទ្រាំសិនទៅណាកូននៅពេលដែលមេឃភ្លឺកូននឹងក្លាយជាមនុស្សវិញហើយនៅពេលនេះកូនទ្រាំបន្តិចសិនទៅចំណែកអ្នកភូមិនៅក្នុងភូមិក៏បានប្រជុំនិយាយគ្នាអំពីរឿងរ៉ាវដែលបានកើតឡើងកាលពីយប់ខ្ញុំដូចជាមានអារម្មណ៍ថាមានរឿងអ្វីមួយកើតឡើងចំពោះភូមិយើងហើយអ្វីបានជានៅសុកស្រាប់តែផ្ទៃមេឃដូរពណ៌ហើយផ្កាយនៅពេញមេឃស្រាប់តែប្រែប្រួលវាគឺជាអភូតហេតុដ៏ចម្លែកយើងក៏មានការសង្ស័យឬមួយក៏មានគ្រោះចង្រៃអ្វីដល់ក្នុងភូមិរបស់យើងអ្នកទាំងអស់គ្នាគិតយ៉ាងម៉េចវិញខ្ញុំក៏បានគិតដូចជាតាសឿនភូមិរបស់យើងប្រកាសជាមានរឿងអ្វីមួយកាត់ឡើងវាគ្រាន់តែជាការគិតរបស់ខ្ញុំតែប៉ុណ្ណោះប៉ុន្តែសម្រាប់ខ្ញុំវិញគិតថាជាគ្រោះធម្មជាតិតែប៉ុណ្ណោះវាអាចនឹងដល់រដូវវស្សាទើបបានជាបណ្ដាលឲ្យមេឃប្រែប្រួលបែបនេះសូមអ្នកទាំងអស់គ្នាកុំគិតច្រើនអីតើមិនឲ្យគិតច្រើនបានយ៉ាងម៉េចចុះបើសិនជាមានបញ្ហាអ្វីមួយកាត់ឡើងហើយបញ្ហាទាំងអស់នោះដល់អ្នកភូមិទាំងអស់គ្នាតើពួកយើងនឹងត្រូវគិតយ៉ាងម៉េចអ្វីដែលប្រុងនឹងកើតគឺវាកើតហើយយើងមិនអាចហាមឃាត់វាបានទេណាតាសឿនណាមួយខ្ញុំក៏មិនជឿរឿងនេះស្រាប់ហើយខ្ញុំជឿលើអ្វីដែលខ្ញុំឃើញតែប៉ុណ្ណោះនេះទៅបានគេហៅថាតតែឃើញក្តាមមឈូសទើបស្រក់ទឹកភ្នែកតតែមានហេតុការណ៍កើតឡើងខ្ញុំគិតថាពួកយើងគួរតែទៅរកគ្រូទាយដើម្បីឲ្យបានដឹងការពិតតើសឿននិយាយបែបនេះគឺខ្ញុំគ្រប់គ្រងយើងទៅរកលោកតាអេស្តេនៅលើភ្នំយើងនឹងបានដឹងជាមិនខានថានឹងមានរឿងអ្វីកើតឡើងសម័យនេះហើយនៅជឿលើការទុះទាយទៀតខ្ញុំមិនជឿលើការទុះទាយទាំងអស់នោះទេខ្ញុំដឹងត្រឹមថាជារដូវវស្សាតែប៉ុណ្ណោះផ្ទៃមេឃអាកាសធាតុអាចនឹងប្រែប្រួលប៉ុន្តែរាល់ដងមិនដែលមានហេតុការណ៍ចម្លែកបែបនេះទេលើកនេះគឺជាលើកទី1ដែលមានហេតុការណ៍ចម្លែកបែបនេះពួកយើងគួរតែមានការប្រុងប្រយ័ត្នខ្ញុំខ្ជិលនិយាយជាមួយនឹងអ្នកទាំងពីរយូរណាស់នៅសុកស្រាប់តែគិតរឿងអបិយជំនឿខ្ញុំគិតថាសូមតើទៅមើលស្រែមើលស្រូវសិនហើយអ្នកទាំងពីរនៅនិយាយគ្នាតាមសប្បាយចោះនេះចយគេមិនបានជឿនៅអភូតហេតុដែលបានកើតឡើងទេដោយគេគិតថាវាគឺជាគ្រោះធម្មជាតិនេះចយក៏បានដើរទៅស្រែមិនដឹងថាតាសឿននឹងអាចគិតអីទេសម្លាញ់ទើបបានជាចង់រំគ្នាទៅរកគ្រូទាយព្រោះតែការពីយប់មិញមានហេតុការណ៍ចម្លែកមួយកើតឡើងនេះតើមានហេតុការណ៍អ្វីមែនទេសម្លាញ់ទើបបានជាតាសឿននឹងអាចនាំគ្នាទៅរកលោកគ្រូទាយការពីយប់មិញមេឃមានពណ៌ក្រហមហើយថែមទាំងមានផ្គរលាន់ទើបបានជាព្រឹកឡើងតាសឿននឹងអាចកំពុងតែនាំគ្នាគិតថានឹងទៅរកគ្រូទាយសម្លាញ់គ្នាមានរឿងមួយចង់និយាយប្រាប់សម្លាញ់ឲ្យបានដឹងនៅពេលដែលសម្លាញ់បានដឹងការពិតហើយសង្ឃឹមថាសម្លាញ់នឹងមិនខ្លាចយើងទេតើមានរឿងអ្វីលាក់បាំងមែនទេសម្លាញ់អញ្ចឹងឯងប្រាប់យើងតាមត្រង់មកយើងនឹងចាំស្ដាប់យើងត្រូវបណ្ដាសារបស់ស្ដេចចចកនៅពេលយប់យើងនឹងប្រែកាយទៅជាមនុស្សពាក់កណ្ដាលចចកពាក់កណ្ដាលហេតុការណ៍ដែលបានកើតឡើងកាលពីយប់ក៏ព្រោះតែយើងបានប្រែកាយទៅជាចចកនឹងហើយអញ្ចឹងមានន័យថាឯងខ្លាចជាបិសាចហើយឯងមិនមែនជាមនុស្សដូចកាលពីមុនទេហេតុអ្វីបានជាឯងកើតជាបិសាចបែបនេះយើងកើតជាបិសាចនៅពេលយប់តែប៉ុណ្ណោះក៏ព្រោះតែយើងត្រូវបានស្ដេចចចកដាក់បណ្ដាសាហើយនៅពេលនេះយើងកំពុងតែរកវិធីដោះស្រាយដើម្បីដកខ្លួនចេញពីបណ្ដាសានោះបាន
បើសិនជាអ្នកភូមិបានដឹងប្រកាសជាមានទុកលំបាកដល់ឯងជាមិនខានហើយអ្នកភូមិអាចនឹងសម្លាប់ឯងចោលទៀតផងណាសម្លាញ់ដូច្នេះឯងគួរតែរកវិធីដើម្បីដោះស្រាយទៅយើងពិតជាពិបាកចិត្តណាស់នៅពេលនេះយើងត្រូវបានបិសាចដាក់បណ្ដាសាហើយយើងក៏មិនដឹងថាមានវិធីសាស្ត្រអ្វីដើម្បីដោះបណ្ដាសានោះបាននៅពេលយប់យើងនឹងខ្លាចជាចចកពាក់កណ្ដាលមនុស្សពាក់កណ្ដាលចប់ហើយបើសិនជាកើតបែបនឹងមែនដូច្នេះឯងគួរតែចាក់ចេញពីទីនេះទៅបើឯងនៅទីនេះប្រកាសជាត្រូវអ្នកភូមិសម្លាប់ជាមិនខានមិនដឹងថាមានផ្លូវអ្វីដើម្បីដោះស្រាយបណ្ដាសានេះបានយើងក៏មិនចង់ឲ្យខ្លួនឯងខ្លាចជាបែបនេះដែរអញ្ចឹងពេលយប់ឯងកុំចេញមកខាងក្រៅផ្ទះឲ្យសោះឯងឮទេយើងដឹងហើយណាសម្លាញ់នៅពេលយប់យើងមិនចាក់ចេញមកខាងក្រៅទេយើងនឹងធ្វើតាមឯងនិយាយប្រាប់លុះដល់ពេលយប់ឡើងតាសឿននិងនាយចော့អ្នកទាំងពីរក៏បានធ្វើតាមលោកតាអេសីនិយាយប្រាប់យើងគិតថាដូចជាមានអារម្មណ៍ភ័យយ៉ាងម៉េចទេមិនដឹងថាមានរឿងអ្វីកើតឡើងចំពោះពួកយើងទាំងពីរនាក់បើសិនជាបិសាចនោះវាមកដល់កុំបារម្ភអីណាតាសឿនលោកតាអេសីប្រកាសជាមិនបណ្ដោយឲ្យបិសាចនោះសម្រាប់យើងបានទេក៏ប្រកាសជាការពារយើងជាក់ជាមិនខាននៅពេលនោះបិសាចចចក៏បានមករកអ្នកទាំងពីរនោះតាសឿនបិសាចចខ្លួនគឺជាមនុស្សប៉ុន្តែក្បាលគឺជាបិសាចតើហេតុអ្វីបានជាឯងខ្លាចជាចចបែបនេះគេម្នាក់នេះត្រូវបណ្ដាសារបស់យើងហើយនៅពេលនេះអ្នកទាំងពីរនឹងត្រូវស្លាប់នៅពេលនេះយើងនឹងសម្លាប់អ្នកទាំងពីរបន្ទាប់មកយើងនឹងសម្លាប់អ្នកភូមិផ្សេងទៀតឆាប់ដោបណ្ដាសានេះចេញទៅបិសាចចចឯងឆាប់ចេញពីក្នុងខ្លួនអ្នកកំឡោះនេះទៅបើមិនដូច្នេះទេយើងនឹងសម្លាប់ឯងហេតុអ្វីបានជាយើងត្រូវស្ដាប់តាមឯងនិយាយយើងមិនទៅប៉ះពាល់ឯងសូម្បីតែបន្តិចហេតុអ្វីបានជាឯងមកប៉ះពាល់យើងទៅវិញយើងគ្រាន់តែការពារនៅភាពត្រឹមត្រូវតែប៉ុណ្ណោះហើយយើងនឹងតាមកម្ចាត់បិសាចដែលមករំខានអ្នកភូមិដូច្នេះឯងប្រញាប់ឆាប់ដកបណ្ដាសានេះចេញហើយទៅរស់នៅក្នុងព្រៃវិញទៅយើងមិនធ្វើតាមការនិយាយរបស់ឯងនោះទេបើសិនជាឯងប្រឆាំងនឹងយើងបែបនេះយើងនឹងសម្លាប់ឯងមុនគេនៅពេលនោះលោកតាអេសីក៏បានបោះខ្សែគោរូបព្រះពុទ្ធទៅលើបិសាចហើយនៅពេលនោះបិសាចក៏ត្រូវបានភ្លើងឆេះបណ្ដាលឲ្យបណ្ដាសាទាំងអស់ត្រូវបានរលាយនាយសៅក៏បានរួចផុតពីបណ្ដាសាអ្នកភូមិក៏បានរស់នៅដោយលែងមានការភ័យខ្លាចបន្តទៀតមានស្ដេចក្រពើមួយក្បាលដែលបានរស់នៅក្នុងដងទន្លេមួយដោយរាល់ថ្ងៃស្ដេចក្រពើតែងតែចាប់អ្នកនេសាទធ្វើជាចំណីជានិច្ចនៅថ្ងៃមួយស្ដេចក្រពើក៏បានឡើងលើគោកនៅមាត់ទន្លេហើយអ្វីបានជាថ្ងៃនេះមិនមានអ្នកនេសាទមកនេសាទអញ្ចឹងដឹងទេថាពេលនេះយើងកំពុងតែរងចាំហើយអ្វីបានជាពួកគេមិនមកនេសាទនៅពេលដែលស្ដេចក្រពើបាននិយាយបែបនេះស្រាប់តែមានបុរសម្នាក់បានដើរឆ្លងកាត់ហើយក៏បានជួបនឹងស្ដេចក្រពើតើក្រពើនេះវារស់នៅតាំងពីពេលណាទៅឬមួយក៏អ្នកភូមិយើងបានបាត់ខ្លួនកាលពីមុនដោយសារតែមកនេសាទហើយត្រូវបានក្រពើនេះចាប់យកធ្វើជាចំណីឯងនេះប្រសពនិយាយមែនហើយអ្នកភូមិរបស់ឯងបានបាត់ខ្លួនដោយសារតែគេបានធ្វើជាចំណីរបស់យើងដូច្នេះឯងនៅពេលនេះក៏ត្រូវតែធ្វើជាចំណីរបស់យើងដែរឯងគិតខុសហើយណាអាក្រពើនៅទីនេះលើគោកមិនមែននៅលើទឹកទេដូច្នេះឯងមិនអាចធ្វើអ្វីយើងបានឡើយបើឯងហ៊ានធ្វើអ្វីយើងនឹងសម្លាប់ឯងវិញជាមិនខានឯងឆ្លាតគួរសមចាប់ទុកថាថ្ងៃនេះឯងមានសំណាងល្អហើយប៉ុន្តែថ្ងៃក្រោយបើសិនជាឯងបានចុះទៅក្នុងទឹកឯងនេសាទឯងប្រកាសជាធ្វើជាចំណីយើងជាមិនខានបន្ទាប់ពីបាននិយាយបែបនេះទៅកាន់បុរសម្នាក់នោះរួចក្រពើក៏បានធ្វើដំណើរចូលទៅក្នុងទឹកទាំងប្រញាប់ខ្ញុំត្រូវតែយករឿងរ៉ាវនេះទៅនិយាយប្រាប់អ្នកភូមិបើមិនដូច្នេះទេអ្នកភូមិប្រកាសជាត្រូវស្លាប់ជាបន្តទៀតដោយសារតែការមកនេសាទជារៀងរាល់ថ្ងៃបន្តិចក្រោយមកគាត់ក៏បានធ្វើដំណើរមកដល់ផ្ទះលោកមេភូមិហើយក៏បានប្រាប់លោកមេភូមិ
តាមពិតក៏ព្រោះតែរឿងមួយនេះទើបបានជាអ្នកនេសាទយើងមួយចំនួនបានបាត់ខ្លួនដោយមិនដឹងពីមូលហេតុដោយពួកយើងគិតថាពួកគេទាំងអស់នោះគ្រាន់តែលួងទឹកតែប៉ុណ្ណោះ លោកមេភូមិមិនអាចបណ្ដោយឲ្យក្រពើនៅទីនោះទៀតទេលោកមេភូមិត្រូវតែរកអ្នកក្លាហានដើម្បីកម្ចាត់ក្រពើឲ្យតតែបានបើមិនដូច្នេះទេអ្នកភូមិប្រកាសជាត្រូវបាត់បង់ជីវិតជាបន្តបន្ទាប់តើទៅរកអ្នកក្លាហាននៅទីណាទៅយើងចង់រស់គេក៏ចង់រស់ដូច្នេះមិនមានអ្នកណាហ៊ានឡើយណាលោកបងឯងចេះតែនិយាយបានហើយចំពោះរឿងនេះវាពិតជាពិបាកប៉ុន្តែអ្វីដែលយើងអាចធ្វើបានមានតែឲ្យអ្នកភូមិយើងមានការប្រុងប្រយ័ត្ននៅពេលដែលនេសាទត្រូវតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ជំរឿសមានតែបែបហ្នឹងហើយក៏ព្រោះតែគ្មានអ្នកណាហ៊ានប្រឈមមុខជាមួយនឹងបញ្ហានេះបានឡើយខ្ញុំគិតថាក្រពើប្រកាសជាចាប់អ្នកនេសាទរបស់យើងជាបន្តទៀតចាំខ្ញុំនឹងទៅនិយាយប្រាប់អ្នកភូមិទាំងអស់គ្នាឲ្យមានការប្រុងប្រយ័ត្នបើមិនដូច្នេះទេនឹងត្រូវសត្វក្រពើចាប់ធ្វើជាចំណីជាមិនខានដើម្បីជាការប្រុងប្រយ័ត្នវាគឺជាការពិតមែនហើយត្រូវទៅនិយាយប្រាប់អ្នកភូមិយើងឲ្យបានដឹងដើម្បីឲ្យអ្នកភូមិយើងមានការប្រុងប្រយ័ត្នកុំឲ្យអ្នកភូមិយើងជួបគ្រោះថ្នាក់អាក្រក់បែបនេះបន្តទៀតអីបាទលោកមេភូមិខ្ញុំនឹងប្រញាប់ទៅនិយាយប្រាប់អ្នកភូមិយើងនៅពេលនេះឲ្យអ្នកភូមិយើងមានការប្រុងប្រយ័ត្នលោកមេភូមិក៏មានការព្រួយបារម្ភអីចាំខ្ញុំនឹងដោះស្រាយបុរសម្នាក់នោះក៏បានយករឿងរ៉ាវទៅនិយាយប្រាប់អ្នកភូមិឲ្យមានការប្រុងប្រយ័ត្ននៅពេលដែលអ្នកភូមិទៅនេសាទតែម្នាក់ឯងនៅថ្ងៃមួយក៏មានអ្នកនេសាទម្នាក់ទៅនេសាទតែម្នាក់ឯងត្រីអើយត្រីតើត្រីបាត់ទៅដាក់អស់ហើយហេតុអ្វីបានជាមិនមានត្រីអញ្ចឹងឬមួយត្រីដូរកន្លែងរស់នៅតើមែនទេមិនមែនរកកន្លែងរស់នៅទេប៉ុន្តែត្រីទាំងអស់នោះត្រូវបានយើងចាប់ធ្វើជាចំណីអស់ហើយដល់ពេលនេះយើងនឹងចាប់យកអ្នកធ្វើជាចំណីតើអ្នកកុំយកខ្ញុំធ្វើជាចំណីអីខ្ញុំគ្រាន់តែជាមនុស្សធម្មតាតែប៉ុណ្ណោះលោកព្រះអើយតើមានក្រពើរស់នៅទីនេះតាំងពីពេលណាទៅមានក្រពើតាំងពីពេលណាវាមិនសំខាន់ឡើយអ្វីដែលសំខាន់យើងត្រូវការជីវិតអ្នកធ្វើជាចំណីរបស់យើងដូច្នេះយើងនឹងចាប់យកអ្នកធ្វើជាចំណីនៅពេលនេះនៅពេលនោះស្ដេចក្រពើក៏បានចាប់យកបុរសម្នាក់នោះធ្វើជាចំណីនៅពេលស្អែកឡើងក៏មានអ្នកនេសាទម្នាក់ទៀតដែលបានមកនេសាទតែម្នាក់ឯងដូចជារាល់ដងហើយគាត់មានការភ័យខ្លាចយ៉ាងខ្លាំងនៅពេលដែលគាត់បានជួបនឹងស្ដេចក្រពើដោះលែងខ្ញុំទៅខ្ញុំពិតជាមិនចង់ស្លាប់ទេហើយអ្វីបានជាអ្នកឯងមិនទៅរកចំណីអ្វីផ្សេងទៅមិនបានជាចង់ចាប់មនុស្សធ្វើជាចំណីទៅវិញដោយសារតែយើងបានដឹងថាមនុស្សមានរសជាតិឆ្ងាញ់ដូច្នេះយើងត្រូវការសាច់មនុស្សដើម្បីធ្វើជាចំណីរបស់យើងដូច្នេះឯងត្រូវតែធ្វើជាចំណីយើងនៅពេលនេះលោកព្រះអើយជួយខ្ញុំផងខ្ញុំមិនចង់ស្លាប់ទេខ្ញុំពិតជាមិនចង់ស្លាប់ទេអ្នកណាក៏បានដែរជួយខ្ញុំផងជួយផងអោះមិនមានអ្នកណាម្នាក់អាចជួយជីវិតឯងបានឡើយនៅទីនេះជាទឹកទន្លេហើយជាទីកន្លែងស្ងាត់យើងពិតជាត្រូវការសាច់របស់ឯងកុំនិយាយច្រើនត្រៀមធ្វើជាចំណីយើងនៅពេលនេះទៅនៅពេលនោះស្ដេចក្រពើក៏បានលោតទៅលើបុរសម្នាក់នោះធ្វើឲ្យបុរសម្នាក់នោះធ្លាក់ចូលក្នុងទឹកហើយស្ដេចក្រពើក៏បានយកបុរសម្នាក់នោះធ្វើជាចំណីអ្នកភូមិដែលទៅនេសាទតែងតែបាត់ខ្លួនជារៀងរាល់ថ្ងៃរហូតដល់លោកមេភូមិប្រកាសរកអ្នកណាដែលមានចិត្តក្លាហានទៅកម្ចាត់ស្ដេចក្រពើតើមានបងប្អូនណាដែលមានចិត្តក្លាហានទៅកម្ចាត់សត្វក្រពើដែរទេក៏ព្រោះតែអ្នកនេសាទយើងច្រើនអ្នកមកហើយត្រូវបាត់បង់ជីវិតដូច្នេះយើងត្រូវតែរួមកម្លាំងគ្នាដើម្បីកម្ចាត់សត្វក្រពើចង្រៃនោះខ្ញុំមិនហ៊ានទេណាលោកមេភូមិដោយសារតែក្រពើនោះវាធំពេកហើយមានអំណាចប្រហែលជាស្ដេចក្រពើហើយមើលទៅដូច្នេះខ្ញុំមិនហ៊ានតតាំងជាមួយវាទេឬមួយក៏អ្នកភូមិយើងត្រូវតែបាត់បង់ជីវិតបន្តទៀតដោយសារតែមិនមានអ្នកណាហ៊ានប្រឆាំងហ៊ានប្រយុទ្ធជាមួយនឹងស្ដេចក្រពើ
ទុកឲ្យខ្ញុំជាអ្នកទៅកម្ចាត់ស្ដេចក្រពើបានទេលោកមេភូមិខ្ញុំមានវិធីដើម្បីកម្ចាត់ស្ដេចក្រពើបានលោកមេភូមិផ្ដល់ឱកាសឲ្យខ្ញុំទៅអ្នកកំឡោះពិតជាមានចិត្តក្លាហានមែនដែលមកសង្គ្រោះជីវិតអ្នកភូមិរបស់យើងដូច្នេះអ្នកភូមិយើងពឹងពាក់លើអ្នកកំឡោះទាំងស្រុងហើយខ្ញុំសន្យាថានឹងកម្ចាត់ស្ដេចក្រពើឲ្យទាល់តែបានខ្ញុំមានវិធីដែលអាចសម្លាប់ស្ដេចក្រពើបានណាលោកមេភូមិហើយអ្នកនេសាទនៅភូមិរបស់យើងមិនមានអ្នកណាគ្រោះថ្នាក់ទៀតទេដោយមានការសុំអនុញ្ញាតពីលោកមេភូមិចៅសុកក៏បានធ្វើដំណើរទៅមាត់ទន្លេហើយក៏បានបន្លំខ្លួនធ្វើជាអ្នកនេសាទដើម្បីសម្លាប់ស្ដេចក្រពើបន្តិចក្រោយមកចៅសុកក៏បានមកដល់មាត់ទន្លេហើយក៏បានធ្វើដូចជាអ្នកនេសាទដូចជាធម្មតានៅពេលនោះស្ដេចក្រពើក៏បានមករកចៅសុកនៅពេលនេះចំណីរបស់យើងបានមកដល់ទៀតហើយយើងប្រកាសជាបានឆ្ងាញ់មាត់ទៀតជាមិនខានដោយសារតែឯងជាមនុស្សល្ងងទើបមកនេសាទនៅទីនេះអាក្រពើចង្រៃតើឯងគិតថានឹងយកយើងធ្វើជាចំណីបានដែរតើមែនទេយើងមិនបណ្ដោយឲ្យជីវិតយើងស្លាប់ដោយសារតែឯងទេណាអាស្ដេចក្រពើតែឯងកុំភ្លេចថាពេលនេះឯងកំពុងតែនៅលើទឹកដូច្នេះយើងមានសមត្ថភាពគ្រប់គ្រាន់ដើម្បីសម្លាប់ឯងនិងចាប់ឯងធ្វើជាចំណីជីវិតឯងវានៅលើមាត់យើងតែប៉ុណ្ណោះបើឯងមានសមត្ថភាពឯងចង់យកយើងធ្វើជាចំណីឯងចាត់ការភ្លាមទៅយើងមិនខ្លាចឯងសូម្បីតែបន្តិចយើងមិនខ្លាចឯងទេណាអាស្ដេចក្រពើចង្រៃគ្រាន់បើសិនជាឯងចង់ស្គាល់ត្រាំខ្លាំងយើងនឹងឲ្យឯងបានដឹងនៅពេលនេះជាមិនខានតោះតែឃើញក្តាមមឈូសទើបឯងស្រក់ទឹកភ្នែកដូច្នេះយើងនឹងឲ្យឯងស្គាល់ត្រាំខ្លាំងនៅពេលនេះឯងចាំទទួលទៅនៅពេលនោះស្ដេចក្រពើក៏បានលោតហក់ទៅរកចៅសុកប៉ុន្តែនៅពេលនោះចៅសុកបានយកលំពែងកាន់នៅជាប់ដៃហើយក៏បានចាក់លើស្ដេចក្រពើស្ដេចក្រពើក៏បានធ្លុះពីម្ខាងទៅម្ខាងបណ្ដាលឲ្យស្ដេចក្រពើស្លាប់បាត់បង់ជីវិតនៅក្នុងទឹកទន្លេចាប់តាំងពីថ្ងៃនោះអ្នកនេសាទក៏លែងមានអ្នកណាបាត់បង់ជីវិតដោយសារតែស្ដេចក្រពើទៀតប្រកបមុខរបរនេសាទមានក្តីសុខជារៀងរហូតទៅ